សួស្តីអ្នកទាំងអស់គ្នាខ្ញុំអត់ដឹងថាមូលហេតុអីទេខ្ញុំព្យាយាម লাই ទៅក្នុង page ហើយវាចេញមកបើខ្ញុំដាក់ restriction នេះ start broadcast ទៅវាចេញវាទៅជា error នេះវិញនេះ8 mark duplicated វិញឥឡូវបិទអាហ្នឹងខ្ញុំខ្វាយចោល broadcast ថ្មីខ្ញុំបិទអានេះមួយទៀតstar broadcast change gender ម្ដងហើយខ្ញុំអត់យល់ថាមូលហេតុអីបើសិនមានអ្នកគាត់ចេះជួយតិចខ្ញុំមកថាហ្នឹងធ្វើមិនខ្ពស់ថាខ្ញុំចិត្តដងឲ្យ broadcast ការប្រកួតឲ្យមកចេញកម្មវិធីទៅជាអញ្ចឹង